ជំរាបសួរសួស្តីពុកម៉ែបងប្អូនចាថ្ងៃនេះហាគឺថាជួបខ្ញុំទៀតណាហើយថ្ងៃនេះហាគឺថានាំអារម្មណ៍ពុកម៉ែបងប្អូនណាទៅរកអស់ជាមួយខ្ញុំទៀតហើយសារតែខ្ញុំទៅថតកាលមុនណាគឺថាឃើញអស់ឡើងច្រើនអញ្ចឹងទៅខ្វះកកតែម្ដងហើយឥឡូវតែនិយាយមកដល់កន្លែងបាត់បងប្អូនអានេះហាគឺខ្ញុំអត់បានថតផ្លូវអីឲ្យញ៉ៃញ៉ៃទេអញ្ចឹងវីដេអូហ្នឹងរៀងខ្លីតិចណាខ្លាចថតផ្លូវឲ្យពុកម៉ែបងប្អូនមើលទៅពុកម៉ែបងប្អូនធុញផ្លូវទៅរកអស់ជាមួយនឹងផ្លូវទៅកន្លែងចាប់ត្រីគឺថាផ្លូវតែមួយឯងអញ្ចឹងនៅកន្លែងឈោមើលគេចាប់ត្រីសិន យល់ពីថាអូយឡើងខ្វះកកតែម្ដងឯងចាទៅសារណាក៏ខ្វះកដែរព្រោះអីវាអញ្ញាញ៉ៃកន្លែងតែនិយាយគឺថាមកដល់កន្លែងហោអស់ហើយគ្រាន់តែផ្លូវចូលកន្លែងហោអស់ហ្នឹងណាគឺថាឲ្យឡើងក្តាំងតែម្ដងណាអស់ហ่าបងប្អូនចង់បានអស់អីគឺថាចុះមកតែក្រោយបន្តិចមកគឺថាយកទៅណាមិនអស់ទេបងប្អូនអើយហើយខ្ញុំនេះហាគ្រាន់តែថតថតគឺថាដើមស្រួលកន្លែងតែខ្វះកពេកល្អិលដួលមួយហើយឡើងឈឺដៃហ្មងពេលហ្នឹងហើយកន្លែងតែខ្វះកមើលលើភ្លេចមើលខោមចាល្អិលដួលមួយ admin ខ្ញុំនេះហាកោបំណងគឺថាមករកអស់ហើយតែឃើញទឹកដូចបានសោះទៅចុះនេះចុះនោះហើយរកអាហ្នឹងមកជុំណាងុំដើរទៅមុខទៀតទៅរកអត់មានបានត្រីមួយអូយឃើញទឹកមិនបានទេតែមិនបាច់មើលសាច់ត្រីទេចាគឺអត់មានបានសូម្បីតែមួយខ្ញុំនេះហាឃើញគេពងឲ្យចុះចាប់ត្រីគឺថាអត់ទាន់ទៅទេគឺមកអង្គុយយកកម្លាំងសិនដោយសារអីគឺគោដៅមករកអស់ទេថ្ងៃនេះហាពុកម៉ែបងប្អូនមានឆ្ងល់អីអត់ថាដូចបាត់បាត់ណាគេអត់ចាគឺថាបាត់រក្សាហ្នឹងណាដោយសារអីគឺខ្ញុំមកតែពីរនាក់ឯងព្រោះអីរក្សាគាត់រវល់លោអញ្ចឹងទៅអត់បានមកឯងមកតែពីរនាក់ពុកម៉ែបងប្អូនកុំទៅខ្វល់ជាមួយពួកហ្នឹងច្រើនពេកឥឡូវនេះហាគឺថាដល់វគ្គរកអស់ហើយមុនណាគ្រាន់តែមករកអស់ហ្នឹងគឺថាកាន់កប៉ិតកាន់បកាក់មកអូចុកដៃចុកជើងហើយដល់ពេលឥឡូវតាំងពីមានអាប្រដាប់អានេះមកគឺថាអត់មានហាត់ចុកដៃចុកជើងជាមួយឯងគ្រាន់យកមកអាបន្តិចគឺថាបានតែម្ដងកញ្ញាអាវលឿងនេះហាដល់កយបងប្អូនដូចជូនអស់បានពីរគឺថ្ងៃឈោខាត់ដល់កយថារឿងខ្ជិលវិញមែនចាជាប់ដំណាត់ថ្នាក់លេខ1តែម្ដងមិនឲ្យខ្ញុំថាលេខ1មិនបងប្អូនសាក់មើលមើលនេះគេអាអស់លន់គាត់វិញទៅឈោអង្គុយរាំអីគូបើមិនឈោរាំទេក៏សុកសុកច្រៀងទៅចាគឺអើយមានគ្រប់សពហ្មងច្រើនបំផុតគឺថា3នឹងចាចាប់ផ្ដើមដកទៅហើមអូយគេធ្វើដូចគេនឹងហាត់ណាស់អញ្ចឹងហើយនិយាយពីថាស្ដាច់បញ្ចូលទឹកមុខគេអាតាគេណាមុខឯងនេះវិកវត្តវិកវត្តហ្មងចែកដន់ណាគឺថាក្នុងកប៉ៅខ្ញុំមានកគ្រាប់ពីរបងប្អូនធ្វើការគឺបានតែបន្តិចទេណាបើថាមានរបស់ញ៉ាំវិញមិនមែនចារត់មកប្រុយតែម្ដងចាដួលគឺអត់ងើបសោះហ្មង ដងក្បាលនេះក្បាល មកញ៉ាំហ្នឹងតា មេតាអូទីទីដែរ អត់ចាញ់យកស៊ី អឺក្បាល តែខ្ញុំចេះតែនិយាយអីទៅណាបងប្អូនគឺជីវិតពិតតែម្ដងថាឃើញអត់មានកគ្រាប់គឺថាតដើមគេយងគេមិនឲ្យនឹងគឺថាទឹកភ្នែកទឹកសបោហើយដល់ពេលការងារវិញមិនបាច់និយាយអានេះដូចអានេះអញ្ចឹងអាចារ្យគេថាអង្គុយ ពីកតានេះអត់ពីដៃសាហាវ តតែយើងថាអញ្ចឹងទៅបានគេចុះមកជួយបន្តិចទៅហើយជួយគឺថាតកយឃើញខ្ញុំដាក់កាមេរ៉ាចោលទេបានគេខើមករត់មកជួយមកយកមុខមកយកមាត់ហ្នឹងបើតាមជីវិតពិតមិនក្មេងទេបងប្អូនអើយជឿទៅ vlog ហ្នឹងគឺថាមិនមែនមករកអស់ហើយចាគឺមកទៅមេតាតែម្ដងមិនចេះតែនិយាយទេបើអញ្ចឹងមែនមើលបងប្អូនសាកមើលវីដេអូហ្នឹងមើលពីណាគេធ្វើការខាត់ជាងគេមានតែម្នាក់មួយអាវខ្មៅនេះគឺថាខាត់ដល់កយនិយាយចោះនិយាយឡើងតែសើខ្លួនឯងទៀតនេះអូយបើអត់មានណាគេទៅសើផងមានតែសើខ្លួនឯងហ្នឹងហើយឥឡូវនេះហាគឺថាយើងចាប់ផ្ដើមរកអស់បានប៉ុណ្្នឹងហើយបងប្អូនគឺថារកតែបន្តិចគេដោយសារអីគឺអត់មានកន្លែងដាក់អីចឹងបើតាមយកអាមកមកវិញអូយខ្ញុំខ្វាទៅទាំងអស់នឹងព្រោះអីខ្វាកកពេកខ្ញុំរកមួយថ្ងៃទៅល្ងាចហ្នឹងគឺថាបានតែមួយដុំនេះទេបងប្អូនអើយហើយមករកឡើង3 4នាក់បានតែប៉ុណ្្នឹង3 4នាក់តែឈ្មោះទេតែម្នាក់ពាក់អាវពណ៌លឿងគ្មានមកប្រយោជន៍អីទេឃើញសុកសុកគឺអញ្ចឹងតែម្ដងឥឡូវនេះហាគឺថាយើងចាប់ផ្ដើមលីយកទៅរោងយើងសិនដោយសារអីគឺថារោងហើយនឹងកន្លែងរកអស់ហ្នឹងគឺថារៀងឆ្ងាយពីគ្នាដែរណាបងប្អូនចាហើយវីដេអូនេះហាក៏ចូលមកដល់ទីបញ្ចប់ដែរណាអញ្ចឹងជម្រាបលាណាអំពូមីង bye bye.